ប្រិមត្តជាទីមេត្រីមិនធម្មតាតារាចម្រៀងអ៊ីណូទំលាយរឿងឡើងឆាកតន្ត្រីម្ដងម្ដងទទួលបានតម្លៃខ្លួនរហូតដល់ទៅចានថាតើប៉ុន្មាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ៊ីណូត្រូវបានមហាជនចាត់ទុកជាតារាចម្រៀងដ៏ពេញនិយមមួយរូបនៅក្នុងស្រទាប់យុវវ័យដោយលោកមានស្ទីលតុបតែងខ្លួនប្លែកពីគេចេះបង្កើតក្បាច់រាំប្លែកៗចំណែកឯទឹកដមសម្លេងវិញក៏ពីរោះ មានចំណុចពិសេសមួយបែបគឺដើម្បីឲ្យអ្នកគ្រប់គ្រងគាត់សម្គាល់គឺថាចេញមកដឹងតែអ៊ីណូតែម្ដងកាត់មកដល់ពេលនេះអ៊ីណូបានប្រឡូកក្នុងវិថីសិល្បៈអស់រាប់ឆ្នាំមកហើយក្នុងនោះលោកក៏ទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីបណ្ដាទស្សនិកជនក្មេងចាស់ប្រុសស្រីដែលជំរុញឲ្យតារាប្រុសរូបនេះមានទីផ្សារការងារជាប់ប្រដឹកជាពិសេសជារឿយៗគេឃើញម្ចាស់បន អូនកុំយំរូបនេះតែងតែបង្ហាញមុខនៅលើឆាកតន្ត្រីផ្សេងៗមិនសូវបាត់មុខឡើយនិយាយដល់ការបង្ហាញវត្តមានច្រៀងលើឆាកតន្ត្រីថ្មីៗនេះអ៊ីណូបានបង្ហើបអំពីតម្លៃខ្លួនប្រាប់អ្នកគាំទ្រតាមរយៈបណ្ដាញសង្គមដោយមិនលាក់លៀមថាពេលឡើងឆាកតន្ត្រីនៅតាមខេត្តម្ដងម្ដងលោកទទួលបានតម្លៃខ្លួនចន្លោះពីខ្ទង់$1,000ពី$1,000ឯណោះ ដែលធ្វើឲ្យแฟนៗជាច្រើនភ្ញាក់ផ្អើលហើយក៏អបអរចំពោះសមត្ថភាពរបស់លោកអ៊ីណូផងដែរចានេះគឺជាតម្លៃខ្លួនរបស់តារាចម្រៀងដ៏ល្បីលោកអ៊ីណូពេលដែលឡើងឆាកតន្ត្រីតាមខេត្តម្ដងម្ដងគឺទទួលបានកម្រៃមិនក្រោម$2,000ឡើយ ដែលជាការពិតលោកអ៊ីណូទោះបីជាគាត់ចូលសិល្បៈយូរក៏ពិតមែនប៉ុន្តែលោកជោគជ័យខ្លាំងមែនទែនវិស័យសិល្បៈផងការរកស៊ីក្រៅផង ពិតជាមិនសរសើរមិនបាននោះទេចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដាននៅព័ត៌មានមួយទៀតដែលតេតងទៅនឹងស្អាតខ្លាំងណាស់សរាយសក្កណាក្រុងឈុតបុរាណមួយឈុតចំថ្ងៃពិធីបុណ្យអុំទូកនេះពិតជាស្រស់ស្អាតសមជានារីខ្មែរពិតៗ ជាការពិតជឿជាក់ថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាសម្ដែងនិងតារាបង្ហាញម៉ូដស្រីដ៏ល្បីល្បាញខ្លាំងគឺអ្នកនាងសរាយសក្កណាដែលជាតារាស្រីមួយរូបមានប្រជាប្រិយភាពខ្លាំងមិនថាក្មេងចាស់ប្រុសស្រីឡើយសុទ្ធតែបានស្គាល់យ៉ាងច្បាស់ពីអ្នកនាងជាក់ស្ដែងផងដែរនោះក្រោយពេលរៀបការជាមួយនឹងស្វាមីរបស់អ្នកនាងដែលជាអនិកជនខ្មែរអាមេរិកគឺលោកមេត្រី សម្រាប់ពីសិល្បៈក្នុងស្រុកសិនអ្នកនាងនឹងស្វាមីក៏បានទៅរស់នៅទឹកដីសហរដ្ឋអាមេរិកជាមួយគ្នាមកជាច្រើនឆ្នាំក្នុងនោះក្រោយពេលទៅរស់នៅបរទេសអ្នកនាងក៏មានកូនតូចៗចំនួន2នាក់ជាចំណងដៃគ្រួសារដោយកូនស្រីច្បងម្នាក់និងកូនប្រុសពៅម្នាក់យ៉ាងណាមិញក្រោយទៅរស់នៅបរទេសជាច្រើនឆ្នាំទីបំផុតអ្នកនាងស្រីសក្កណានាំក្រុមគ្រួសារមករស់នៅកម្ពុជាវិញប៉ុន្មានខែទៅហើយ គ្រាន់តែមកដល់ភ្លាមអ្នកនាងក៏មិននៅស្ងៀមឡើយមានហាងឆេងខ្លួនទាំងការថតម៉ូដសម្អាងការជាហូហែជាពិសេសពេលនេះអ្នកនាងកំពុងតែបង្ហាញស្នាដៃសម្ដែងភាពយន្តថ្មីថែមទៀតផងធ្វើឲ្យអ្នកគាំទ្រជាច្រើនអន្ទះសាចង់មើលខ្លាំងដោយឡែកទៀតសោតបើក្រឡេកមកមើលថ្ងៃទី9វិច្ឆិកាពី2022ត្រូវនឹងថ្ងៃទី3នៃពិធីបុណ្យអុំទូកបណ្ដែតព្រះទីពអអំបុកនិងសំពះព្រះខែនេះស្រីសក្កណា បានក្រងនៅឈុតសំលៀកបំពាក់បែបបុរាណខ្មែរពិតជាស្រស់ស្អាតខ្លាំងសមជានារីខ្មែរពិតណាស់រហូតមហាជនសរសើរលាន់មាត់គ្រប់គ្នាដោយអ្នកខ្លះលើកឡើងថាពិតជាសមជានារីខ្មែរខ្លាំងមែនទែនទោះទៅដល់ទីណាក៏មិនភ្លេចអំពីវប្បធម៌ប្រពៃណីជាតិឯងចាអ្នកនាងស្រីសក្កណាពេលដែលតុបតែងខ្លួនបែបនេះគឺស្រស់ស្អាតខ្លាំងមែនទែនក្រមុំសំចាញ់ហើយតែតាមពិតទៅគឺគាត់មានកូនរហូតដល់2នាក់ទៅហើយគឺ ស្រីមួយប្រុសមួយពេលដែលរៀបការរួចអ្នកនាងក៏បានទ្រុះនៅអាមេរិកជាមួយនឹងស្វាមីប៉ុន្តែមួយរយៈពេលចុងក្រោយនេះគេបានឃើញពួកគាត់បាននាំក្រុមគ្រួសាររស់នៅកម្ពុជាវិញហើយពេលមកដល់ក៏ទទួលបានការងារជាច្រើនពេញដៃផងដែរចាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា